ខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទបាទថ្ងៃនេះដែរខ្ញុំបាទបានលើកយកនៅអត្ថបទមួយបាទដែលមានចំណងជើងថាផ្ទះក្រគ្មានភ្លើងប្រើក្មេងប្រុសម្នាក់សម្រាប់ធ្វើការងារសាលាក្រោមអំពូលភ្លើងតាមផ្លូវបែរជាមានជួបលៀបធំប្រចាំជីវិតបាទមកក្មេងប្រុសអាយុ11ឆ្នាំម្នាក់បាទមកពីប្រទេសប៉េរូបានធ្វើឲ្យមានការចាប់អារម្មណ៍ជាខ្លាំងនៅទូទាំងពិភពលោកបាទបន្ទាប់ពីបានឃើញវីដេអូបង្ហាញអំពីបាទរូបគេកំពុងធ្វើកិច្ចការសាលាបាទនៅក្រោមពន្លឺអំពូលភ្លើងតាមដងផ្លូវបាទហើយបង្ហោះនៅលើបណ្ដាញអ៊ីនធឺណិតបាទឥឡូវនេះក្មេងប្រុសមិនចាំបាច់ព្រួយបារម្ភបាទអំពីការបញ្ចប់ការងារបាទសាលានៅតាមដងផ្លូវក្រោមពន្លឺអំពូលទៀតនោះទេបាទខណៈដែលមហាសេដ្ឋីវ័យ31ឆ្នាំមកពីប្រទេសបារ៉ែនបាទត្រៀមនឹងផ្លាស់ប្ដូរជីវិតរបស់គាត់ជារៀងរហូតបាទក្មេងប្រុសវីកទ័របាទបានទទួលការចាប់អារម្មណ៍ជាខ្លាំងបាទនៅលើបណ្ដាញសង្គមបន្ទាប់ពីរូបភាពដែលបានថតពីកាមេរ៉ាឃ្លាំមើលតាមដងផ្លូវបង្ហាញពីខ្លួនគេកំពុងតែព្យាយាមលូនក្រាបតាមដងផ្លូវបាទដើម្បីបញ្ចប់កិច្ចការសាលារបស់គាត់នៅក្រោមពន្លឺភ្លើងស្រាលស្រាលបាទក្នុងប្រទេសប៉េរូបាទក្មេងប្រុសត្រូវធ្វើកិច្ចការសាលារបស់គាត់នៅលើចិញ្ចើមផ្លូវបាទក្រោយមានជំនួយពីអំពូលភ្លើងខណៈដែលបាទគ្រួសាររបស់គេមិនមានលទ្ធភាពទិញអគ្គិសនីប្រើប្រាស់នៅផ្ទះបាទទើបបីស្ថិតក្នុងស្ថានភាពលំបាកបាទក្មេងប្រុសនេះបានបដិញ្ញាចិត្តបញ្ចប់ការបាទបញ្ចប់កិច្ចការសាលារបស់ខ្លួនឲ្យបានបាទការបដិញ្ញាចិត្តរបស់គាត់ដើម្បីបញ្ចប់កិច្ចការសាលានៅតាមដងផ្លូវពេលយប់បានធ្វើឲ្យមនុស្សរាប់លាននាក់បាទនៅជុំវិញពិភពលោករំជួលចិត្តជាខ្លាំងបាទបាទចាប់តាំងពីវីដេអូនេះបាទត្រូវបានផ្សព្វផ្សាយតាមបណ្ដាញអ៊ីនធឺណិតបាទ Twitter បានទទួលការចាប់អារម្មណ៍ពីអង្គការបាទព្រមទាំងសប្បុរសជនជាច្រើនដែលមានបំណងចង់ជួយបាទសម្រួលដល់ស្ថានភាពហិរញ្ញវត្ថុរបស់ក្រុមគ្រួសាររបស់គាត់បាទរួមទាំងលោកយ៉ាកុបយូស៊ូហ្វបាទអាមេតមូបារ៉ាបាទដែលជាសប្បុរសជនមកពីប្រទេសបារ៉ែនបាទបន្ទាប់ពីសិក្សាពី Twitter រួចហើយបាទសិទ្ធិរូបនោះបានហោះហើរទៅកាន់ប្រទេសប៉េរូដើម្បីផ្លាស់ប្ដូរជីវិត Victor បាទឲ្យកាន់តែប្រសើរឡើងដោយយល់ព្រមជួយសាងសង់ផ្ទះខ្ទមរបស់ Victor ទៅជាកំពស់ពីរជាន់ថែមទៀតបាទបាទលោកមូបារ៉ាក់បាទក៏បានសន្យាជួយម្ដាយរបស់ Victor ដើម្បីបង្កើតនៅអាជីវកម្មផ្ទាល់ខ្លួនព្រមទាំងកសាងសាលារៀនក្នុងតំបន់របស់ក្មេងប្រុសនេះឡើងវិញបាទហើយតាមសេចក្តីរាយការណ៍បានឲ្យដឹងទៀតថាលោកបានស្នើឲ្យរៀបចំបន្ទប់កុំព្យូទ័របាទនៅក្នុងសាលារបស់ Victor ថែមទៀតផងបាទបាទចំណែកឯ Victor វិញបាទគាត់គ្មានអ្វីក្រៅពីការដឹងគុណបាទគ្មានទីបញ្ចប់បាទចំពោះលោកមូបារ៉ានោះទេបាទក្មេងប្រុសបានថ្លែងថាអរគុណសម្រាប់ជំនួយរបស់លោកពូបាទដែលកំពុងតែផ្ដល់ឲ្យបាទសូមអរគុណច្រើនព្រោះលោកពូកំពុងជួយពួកយើងបាទក្នុងការកសាងសាលារៀនរបស់យើងបាទ Victor បានរកអ្វីបាទថ្លែងពំបានមានតែសន្យាខិតខំរៀនសូត្រធ្វើជាកូនល្អសិស្សល្អបរិវត្តល្អដើម្បីជាធនធានសង្គមដ៏មានតម្លៃសម្រាប់តបស្នងមហាសេដ្ឋីនេះប៉ុណ្ណោះបាទមកក្មេងប្រុសនេះបានថ្លែងទៀតថាខ្ញុំសូមអរគុណដល់សប្បុរសជនទាំងអស់បាទសម្រាប់ការផ្ដល់ជំនួយដល់រូបខ្ញុំសាងសង់ផ្ទះរបស់ខ្ញុំបាទខ្ញុំសូមអរគុណពួកគាត់ទាំងអស់គ្នាជាខ្លាំង
và đại bộ quân miền sạch đầy sập đỏ hai bộ quân ban chấm này về bờ lìa đầm bay một tiếc nhom bà bật chia bà sầm nàng mền tên hay một nàng sầm nàng nàng quân có bàn khom prang prang luôn quân bàn cứ đây tiếc bỏ quân nàng miền là tập hiệp tình kỳ sinh pra mình chẳng quân ọt ai thuê cách càng như sẽ là bàn tê chẳng quân trâu bà mọc thuê cách càng như sẽ là nơi ai đoàn plâu bà tam đoàn plâu nó tam bằng pool bà pool plương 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 nó tam đoàn plâu năng bà của ai nhận đặt mệnh tên bà khuyên địch này hai bà có miền sắp vào rốt chôn chì chân bà ở chọn chui đó là ở rụp ôn bà hãy prom tiền sẽ thay mà nè bà đã sẽ thay nơi bà tê bà tê ấy thì mình bạn bà tế bà rèn bà sẽ thấy mà nè nơi bà tế bà rèn nó có bà nói chùi bà bột quân đọc ôn bà chùi thử tiệc mà chùi bông co lẹ khả ai bông bà đài rồi bỏ ôn vịt tờ nó bà miền mộc rồi bỏ rộng xì bà thèm tiền chùi sáng xong giờ là đến thèm tiền phòng bà ở con chân bố ca tam đàn thế sản là bỏ bày mật bông mai bông ôn lục dì lục tàn thẳng ọc bà cập xong mấy ta chui like share và chui subscribe nâng xin nhạc đăng và đồng bài tự tố bàn nơi bộ đồ miền thamay thamay chim này đăng thamay thamay chiếc bàn tỏ bàn tốt chỉ nên rồi thằng ngày phòng đài và xong một cuốn xong cổ rục lìa.